ក្នុងចំណោមគ្រូ3នាក់ដែលបានស្លាប់ក្នុងហេតុការណ៍ឆេឡានក្រុងនៅប្រទេសថៃអ្នកគ្រូម្នាក់ឈ្មោះកណូខ្វាន់ស្រីផុងអាយុ24ឆ្នាំត្រូវបានគេរាយការណ៍ថាអប្សររបស់នាងរហូតដល់ដង្ហើមចុងក្រោយក្នុងពេលភ្លើងឆេះសន្ធោសន្ធៅនេះបើតាមការចេញផ្សាយរបស់គេហទំព័រ The Global Filipino Magazine គួររំលឹកថាគ្រោះអគ្គីភ័យឆេះរថយន្តដឹកសិស្សនិងគ្រូនៅបាងកកកាលពីថ្ងៃទី1ខែតុលាបានឆក់យកជីវិតកុមារ20នាក់និងគ្រូបង្រៀន3នាក់អ្នកបើកឡានក្រុងត្រូវបានចាប់ខ្លួនប៉ុន្តែមូលហេតុពិតប្រាកដនៅមិនទាន់ដឹងជាផ្លូវការគេសង្ស័យថាអ៊ូស្មានធម្មជាតិដែលឡានក្រុងមកពាក់អាចបង្កការឆេះខ្លាំងខណៈដែលមានសេក្រារីការអំពីការផ្ទុះខាងមុខមុនពេលជួបហេតុការណ៍អាក្រក់កាសែត The Global Filipino Magazine កាលពីថ្ងៃពុធបានចេញព័ត៌មានអំពីទង្វើវីរភាពរបស់អ្នកគ្រូកាណូខ្វាន់ហើយត្រូវបានចែករំលែកជាលើកដំបូងដោយសកម្មជនថៃឈ្មោះគុនចំថាឡុងលោកបានបង្ហាញថាសាកសពរបស់អ្នកគ្រូកាណូខ្វាន់ត្រូវបានគេរកឃើញកំពុងអោបកូនសិស្សរបស់គាត់ដែលជាការបង្ហាញពីការលះបង់ដ៏ខ្ពស់ក្នុងនាមជាគ្រូបង្រៀនអ្នកគ្រូកាណូខ្វាន់ទើបតែចាប់ផ្ដើមដំណើរការបង្រៀនដោយធ្វើជាគ្រូជំនួយសម្រាប់សិស្សថ្នាក់ទី1ក្នុងខែកក្កដាឆ្នាំ2023ប៉ុន្តែថ្ងៃមុនជួបឧបទ្ទវហេតុនាងបានទទួលសញ្ញាបត្រកិត្តិយសថ្នាក់ទី2នៅថ្ងៃទី26ខែកញ្ញាគូបញ្ជាក់ថាគ្រូបង្រៀនពីអ្នកផ្សេងទៀតក៏បានបាត់បង់ជីវិតក្នុងភ្លើងឆេះនេះដែរក្នុងនោះអ្នកគ្រូភីងថងសម្បត្តិទើបទទួលបានមេដាយប្រាក់សម្រាប់ការងារឆ្នាំក្នុងវិស័យអប់រំនិងអ្នកគ្រូសារ៉ាន់ជាហុងកេសុនជាគ្រូបង្រៀនសិក្ខាកម្មដែលទើបបញ្ចប់ការបណ្ដុះបណ្ដាលនៅសាកលវិទ្យាល័យមួយសប្ដាហ៍ប៉ុណ្ណោះនេះបើតាមប្រភពដដែល